មកដល់ទៀតហើយក្រុមបញ្ចាំងខ្សែភាពយន្តអ្នកកេរីក្បាលទំពេកនឹងនាំយករឿងហូលីវូដមកចាក់បញ្ចាំងផ្សាយក្នុងភូមិយើងនេះរាត្រីនេះសង្គ្រាមបេះដូងរន្ទះផ្លែដាវចិត្តពងទាជាពីរចម្រៀងដើម្បីយកទៅចុចទឹកត្រី Justin Bieber លងស្នាក្រមុំស្រុកព្រៃឈូអូប្រហែលជារឿងអស់មើលហើយមើលទៅម៉ែក៏ចង់ទៅមើលដែរម៉ែសួស្តីរឿងចៃធ្លាក់កលុកអាអីគីនឹងរឿងស្អីគេអាក្រក់ស្ដាប់នេះអញមិនឲ្យកូនអញទៅមើលទេអាយឆ្លើយវាអាចចង់កោឯងក៏បែរយ៉ាក់ក្បាលមកអាយយូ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 យ